ta anh từ na ai mau pi na tớ ban chuộc nia nơi bản đầm bong ni ខ្ញុំ មក ពី ក្រុង ភ្នំ ពេញ ចំណែក អញ វិញ អី មក ពី ណា ដែរ ខ្ញុំ ដើរ ជុំ វិញ ស្រុក ខ្មែរ ខ្ញុំ ដើរ ជុំ វិញ ស្រុក ខ្មែរ ឥឡូវ ទឹក តែ មក បាត់ ដំបង មក លេង ឬ វ៉ៃ ប្រាប់ គ្នា ផង មក លេង ឬ វ៉ៃ ប្រាប់ គ្នា ផង មក បាត់ ដំបង បំណំ មក ដណ្ដឹង ប្រពន្ធ ទីច្រើនឆ្នាំហើយតារឹសភិរិយាតែខុសមួយឆ្នាំគ្នាអីយ៉ាពិបាករកគ្នាដើដល់មណ្ឌលគិរីដើដល់មណ្ឌលគិរីអីរតនាគិរីក៏ចេះហើយនឹងស្ទឹងត្រែងអរុចហើយស្វ័យរៀងនឹងព្រៃវែងអរុចហើយស្វ័យរៀងនឹងព្រៃវែងអូខ្ញុំក៏ដូចឯងដើស្វែងដណ្ដឹងប្រពន្ធដែរទៅដល់កំពង់សំក្រុងរួចហើយក៏កំហើយចូលមកក្រុងកំពតទៀតត្រីល្អមានតែហែប្រងព្រៀតត្រីល្អមានតែហែប្រងព្រៀតតាចាំអីទៀតម្ដេចមិនដណ្ដឹងមកទៅទេទេវាទោះម៉ែអើទេទេវាទោះម៉ែអើតើវាទោះម្ដេចទៅទោះរឿងម៉ែអើកាច់ពេកចាំណៃខ្ញុំពេញតើគុកបងចាំកំពងធំបានឃើញត្រីមួយរុំទុំតែវាទោះមិនមែនក្រមុំដូចចិត្តវណ្ណះខ្ញុំខ្ញុំកំទៅជាមរៀបលៀមទៅដល់ស្រាប់តែចំចុកឈាមចុកឈាមរឿងអីមហាមិត្តថាវាវិលកំណត់ត្រីពេលចិត្តចិត្តរឿងយើងមិនខុសគ្នាទេឥឡូវនៅតែបាត់ដំបងទេដែលសង្ឃឹមណោណោណោត្រីល្អឲ្យញញឹមអីយ៉ាងឲ្យសង្ឃឹមមុខត្រង់ប្រប្រំអីយ៉ាបាត់ខ្ញុំសំណាក់សំទេមិនសំទេឯងចាអេព្រះដាក់សំណាក់សំជាងឯងណែមុខឯងកាត់ស្រែងឯងកុំដណ្ដឹងគេមិនឲ្យទេរឿងយើងមិនខុសគ្នាទេឥឡូវនៅតែបាត់ដំបងទេដែលសង្ឃឹមណោព្រៃល្អញញឹមអីយ៉ាងគួរឲ្យខ្ញុំសង្ឃឹមមុខស្រង់ពពរឹមអីយ៉ាងខ្ញុំសំនឹងគ្នាណាស់ទេទេមិនសំទេឯងចាំអេព្រះនឹងដាំងសំណាស់សំជាងឯងណែមុខឯងកាត់ស្រែងឯងកុំបណ្ដឹងគេមិនឲ្យទេ